នៅទីបំផុតសមាគមកម្មខណ្ឌសែនសុខខត់ខ្លួនបានហើយជន់សងសាយប្រើហឹងសាលើនេរីម្នាក់រឿងជិះម៉ូតូសាយទឹកជើងខ្លាំងប្រើហឹងសាលើអ្នកដតីត្រឹមរឿងបើកបងម៉ូតូសាយទឹកប៉ះបន្តិចបន្តួចសៀនដល់សមាគមប្រមាញ់យកមកវោះ comp ួថ្ងៃនេះបានសម្រេចហើយនេះបតាមការបញ្ជាពីលោកហួមេងវ៉ាងអធិការនគរបាលខណ្ឌសែនសុខនេររសៀលថ្ងៃទី28ខែសីហាឆ្នាំ2023នេះ បច្ចុប្បន្នជំនំនឹងខាងលើកំពុងសាកសួរនៅអធិការដ្ឋាននគរបាលខណ្ឌសែនសុងសូមបញ្ជាក់ថាជើងខ្លាំងប្រើហឹង្សាលើអ្នកដតីត្រឹមរឿងបើកបោម៉ូតូសាច់ដឹកប៉ះបន្តិចសោះត្រូវបានសមាគមប្រម៉ាញ់យកមកបោះកម្ពស់បន្ទាប់ពីកិច្ចឃ្លួនបាន២ថ្ងៃសូមបញ្ជាក់ថានៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook មានការបងខោះប្រងព្រឹត្ត២សកម្មភាពបរិភរម្នាក់ដែលបានប្រើអំពើហឹង្សាទៅលើអ្នកដំណើរក្រន់តែរឿងបន្តិចបន្តួចសគ្មានកត្តាយុកយលទោះជាជនរងគ្រោះសមទោសយ៉ាងណាក៏ដោយក៏បរះជើងខ្លាំងរូបនោះនៅតែប្រើអំពើហឹង្សាផ្អាល់ដល់អ្នកធ្វើដំណើរកាលពី២ថ្ងៃមុន សកម្មភាពទាំងនេះកើតមាននៅក្នុងមូលដ្ឋានខណ្ឌសែនសុខរាជធានីភ្នំពេញហើយក៏មានគណៈនៃ Facebook មួយដែលមានឈ្មោះថាอีลิเมียนបានបង្ខោះយ៉ាងដូចនេះថា ផ្លូវលិចទឹកហើយជីសាច់ទឹកដាក់តិចសោះបងស្រីនិងប្អូនស្រីក៏បានសម្ទុះហើយនិយាយស្រួលជាមួយដែរតែពូនិងមិនដឹងម៉េចទេនិយាយមិនចេះស្ដាប់ហើយចង់តែលើកដៃវាយនិងប្រើពាក្យសម្ដីចេះបងស្រីហៅងែងពេញមាត់ហើយខ្ញុំក៏បានជីផ្លូវជាមួយពួកគាត់តែតែទឹកលិចខ្លាំងហើយម៉ូតូច្រើញហើយក៏សាយទឹកដាក់គ្រាន់តែរឿងប៉ុណ្ណឹងសោះហេតុអីមិនចេះអត់ធ្មត់ឲ្យគ្នា ពេលពាន់ក្នុងករណីនេះលោកខៀវកញ្ញារិទ្ធអ្នកតំណាងរាសមណ្ឌលកំពង់ចាមក៏បានស៊ែផងដែរដោយលោកលោកហួមេងវ៉ាងអធិការនគរបាលខណ្ឌសែនសុខរាជធានីភ្នំពេញធ្លាប់បានបង្ហោះលើ Facebook របស់ខ្លួនយ៉ាងដូចនេះថាករណីខាងលើនេះសមត្តកិច្ចនគរបាលខណ្ឌសែនសុខបានទទួលពាក្យបណ្ដឹងរួចរាល់ហើយនឹងកំពុងបន្តនីតិវិធី ទីបំផុតគាត់ខាត់ខ្លួនបានហើយសង្ឃឹមថាសមត្ថកិច្ចនឹងដំណើរការនីតិវិធីខាត់ខ្លួនจนสงสัยបង្កហេតុរូបនេះសាកសួរវះកម្ពស់រួចរាល់និងកសាងសំណុំរឿងបញ្ជូនទៅតុលាការប៉ដាមីនលំអិតចាំផ្សាយជូនប្រិយមិត្តបន្តទៀត